cho nó vô gọi bạn sẽ ăn. Lược á, lược, đặt chén á. Ê, châu cho năm chân. Chứ nào có ho mày. Cho nó vô gọi bạn sẽ ăn. Mang một bong mà bong một bong mong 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 mong. Lâu sủ rồi. Lâu chỉ tam lo. Nên tao có cả chè. Làm cả chè bằng lao chột đó. Cho mày đi cắt mà mày. Cắt mà mày. Tại hai mày cắt mà mày này nha. Ồ, có bọn cắt mà. Thank you.
ចាំមកចូលមកប៉ះអីរៀនក្រុងកោមួយបងតោះរៀបទៅហើយអ្នកអបានមកបានហើយមកពុតនេះទេបាក់នេះមិនណែនអត់នេះលើកចេញទៅអ្នកមួយលើកប្រកអត់ប្រកយីចឹងចាំឥឡូវនេះបញ្ឆែវចាប់ដាក់ម្នាក់មួយសិនទៅហើយបានសល់កន្លែងមកដាក់មកដាក់ចានហើយមានដល់ធំទេអត់មានក្រាស់ទេបាទមកហោះអត់ចឹងមកកំមិនខ្លួនឯងហឹមបកមកលើកដាក់ចានណាលើកចេកមកកើតមកលើកចេកមកកើតចាប់ចាប់មកយកមួយដាក់មួយ ថតដាក់ YouTube ណានេះហ្នឹងថតរូបឯងហ្នឹង មានមកទេណាទាំងអស់គ្នាមានមកទេណាមកនេះមកទេកាត់ធំមានមកទេស្រស់ចាប់ឲ្យទឹកតោះដាក់លើកមកទាំងអស់គ្នាបងឯងគេដាក់ធំគេនឹងសង្វាក់ហ៎ទៅលើធ្វើម៉េចយើងរៀបម៉េចចានយកអាចម្នាក់យកចុះក្រុមតិនហ្មងឯងចាក់ចូលគ្នាមួយមួយយករៀងរៀងខ្លួនសិនទៅអានេះប្រហែលគេមានចានស្អីអានេះអូអានេះទឹកមកទឹកអានោះច្រើនមកពេក ចាំយកទឹកក្រមមកហៅទៅយកអត់ឃើញយកទៅយកឲ្យចាំតែចូលឆ្នាំចិនឥឡូវអ្នកចាអាយគេចុកដៃនេះ អូឡូយវ៉ាអឺបាញ់ខ្លាំងអ្ហ៎